Assalamualaikum warahmatullahi wabarakatuh. Alhamdulillah ngay ni khnyom min video klay klay dal tiak tong te nang al maf'ul bi. Dal maf'ul bi ku chi isim dal mansub. Chang yeung te mue utihor dal khnyom leuk lang chumnun 3 utihor. Ti 1 ku akalatit tiflatu al khubza. Kumari mneak ban tatul tien nom pang. Chang al khubza គឺជាអ៊ីស៊ីមមួយដែលមិនសូបបិលហ្វាតហាហើយគេអរ៉ាប៊ីថាជាមហ្វូលុំប៊ីគឺជាកម្មបត្តិជាអ៊ីស៊ីមនៅរងអំពើឧទាហរណ៍ទី2គឺកាតាបតតាលីប៊ុដដារសាសិស្សប្រុសម្នាក់បានសរសេរមេរៀនអញ្ចឹងយើងឃើញថាអដារសាកន្លែងនេះគឺជាមហ្វូលុំប៊ីជាអ៊ីស៊ីមដែលមិនសូបជាអ៊ីស៊ីមដែលរងនៅទង Sharahat al muallimatu at tilmida អ្នកគ្រូបង្រៀនបានពន្យល់មេរៀនដល់សិស្សអញ្ចឹងអតិលមីដាគឺជាអ៊ីស៊ីមដែលមិនសូបហើយអាឡាម៉ាត់នៃការមិនសូបរបស់វាគឺអាល់ហ្វាតហាវាគឺជាមហ្វូលុំប៊ីអញ្ចឹងយើងទាញនិយមន័យថាអលមហ្វូលុំប៊ី هو اسم يدل على من وقع عليه الفعل វាគឺជាអ៊ីស៊ីមមួយដែលរងអំពើរបស់កិរិយាសព្ទអញ្ចឹងនេះជានិយមន័យដែលខ្ញុំសម្រាយជាភាសាខ្មែរដោយសង្ខេបហើយយើងនឹងមានឧទាហរណ៍ផ្សេងផ្សេងទៀតឧទាហរណ៍ទី1 قابلت الطالبات ខ្ញុំបានជួបនឹងសិស្សានុសិស្សស្រីអញ្ចឹង الطالبات កន្លែងនេះគឺជា مفعول به ដែលវា منصوب ហើយ علامه នៃការ منصوب របស់វាគឺ الكسرة ដែលសារអីដែលសារតែវាជាចម្រុះ مؤنث السالم ឧទាហរណ៍ទី2 رأيت أباكអញ្ចឹងអសាលរបស់វាគឺអាប៊ូកាវាគឺជាប្រភេទអស្មាអ៊ុលខំសាអញ្ចឹងខ្ញុំបានឃើញឪពុករបស់អ្នកអញ្ចឹងអាបាកាកន្លែងនេះយើងអរ៉ាប៊ីថាជាមហ្វូលុំប៊ីហើយអាឡាម៉ាត់នីកាមនសូបរបស់មហ្វូលុំប៊ីនេះគឺអាលីហ្វដោយសារអីដោយសារតែវាជាប្រភេទអស្មាអ៊ុលខំសាអញ្ចឹងយើងរំលឹកឡើងវិញថាអស្មាខំសាមរហ្វូប៊ីលវ៉ៅមនសូប៊ីលអាលីហ្វហើយមជ្រូរប៊ីលយ៉ាសម្រាប់ឧទាហរណ៍ទី3ينصر الله المؤمنين الله سبحانه وتعالى ទ្រង់ជួយបណ្ដាអ្នកដែលមានអ៊ីម៉ានអញ្ចឹងអលមុមីនីនកាលនេះគឺជាមហ្វូលុំប៊ីហើយមិនសូបហើយអាឡាម៉ាត់នៃការមិនសូបរបស់មហ្វូលុំប៊ីនេះគឺយ៉ាដោយសារអីដោយសារតែវាជាប្រភេទជំរមុザការអស្សាលីមសម្រាប់ឧទាហរណ៍ទី4តាណាវលទុដវ៉ាខ្ញុំបានទទួលទានថ្នាំអដវ៉ាគឺជាអ៊ីស៊ីមដែលមិនសូបហើយតួនាទីរបស់វាកន្លែងនេះគឺមហ្វូលមហ្វូលុំប៊ីមិនសូបប៊ីលហ្វាតហាអលហ ামদু លីឡាអញ្ចឹងមេរៀននេះខ្ញុំគ្រាន់តែលើកឡើងជាលក្ខណៈសង្ខេបខ្លីៗតែប៉ុណ្ណោះសង្ឃឹមថាវានឹងផ្ដល់មនុស្សអត់ដល់ខ្លួនខ្ញុំផ្ទាល់រួមជាមួយនឹងបងប្អូនទាំងអស់គ្នាវិលឡេតូហ្វីកវិលហ៊ីដាយ៉ាអស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ